ประจุมในเตียนจิตดอกเหลืองเปรียมมาปรีชมุสระการลังในสระขนงหลงการกันลองแต่หายประบ้านประมตัวบ้านเฝ้าที่สมบัติขนงกรองเปรียนใส่สมัยนู้บินเปรียมมาปรีมันเนี่ยชมุสระในขนงเกาเสกะอรอนกอดบ้านเตอปรีให้มาเปลี่ยนดำใบประกอบคลิปเสียงในปรีให้มาเปลี่ยนนู้มีนอันเชื่อไม่ดำมีนกำปูมุ้ยจุ่มห่อมีนเมจิใบขนมประหลอดประกิบนู้มีนดมดาวท้องปันเปียงลูกดาวทะเลเพลียงมอตึกกอดดอกในขนมรดดาวนู้หายมีนดำสมอกันตูดปรีนั่งมาได้เจ็ดดำบ้านดอกในกระไม้ดำเชิญนู้ตายแต่จุดแผลตึกขนมรดดาวนู้มันตายปนนอสัตว์บะไส้ตึงลายตายความเสือเสลยเตยตุ่มสีหายจุดตึกขนมรดดาวเตียตึกในขนมรดดาวนู้ก็มีนปอกระห้อมมีนดูจิตขลังดอรถเดยกระดังสัตว์บะไส้ตึงลายมีนสิกได้ใส่คลื่นบานพักตึกนู้ก็สระวังบำรักนนเนียดูจุกเนื้อตีบกูเฉยก็ใส่สำเร็จขี้ยุขยาหายก็หายเจนตื่นสมบัติแต่สัตว์กำปรกสวากังแหนเจดามได้บานพักตึกนู้ก็มีนตำนองโดยขณีได้เปลี่ยนธรรมะปริบานเคยหายกระถาตึกนี้มันแมนเปิลตีบาตุกจิปุลสัตว์ได้พักเที่ยงปันมันมกเย็นสลับอ้ออัดสอนก็ดองตึกดูพักดอราบดองสระวังหายบังกัดเพลิงจับสัตว์ได้ดูจุกกราบกับไอ้กุยเชยสำหรับเบ้าอังสีหายพักตึกนู้ออกปีไปไงสมัยนู้เบียนตับมอไม่รู้ชั่วโมงเวรนะในขนมตีเจ็ดหนูได้เปลี่ยนธรรมะปริบานดองตึกมุ้ยบอมปงรุใส่นั่งดมสัตว์ได้จำอันสลายมุ้ยจึงกะได้แต่การสำนักเวรุนตะบอหายในใจถาส้มลูกไปจ้าชันตึกนั่งสัตว์นี้เลงโลมือตาบอนั่งเปลี่ยนธรรมะปริก็นอนคณีตรงเปียสีดมสัตว์พักตึกนู้ออกกาจีอยู่ไงเติบตึกนู้ดินชโมธาโซราพองเวรุนในพองปลุกเปลี่ยนธรรมะปริชโมโซระนั่งตาบอชโมเวรุนนะบ้านเคยบ้านพักมนกีเนตึงปีบันเกิดคณีธาตึกนี้สำคัญนะก็ดองจักปิ้งบอมปงหรือใส่เรยเตสรกปัจจันเตเกรียมเอาเนสรกกราบบังกรมตูพระมหากษัตริย์มีนเนเจตวือตึกสระวังยังวิเศษเติบนั่งหมกดอกพระมหากษัตริย์ตรงตราบังกอมอ่อยเนตึงปีโจตือกว่าเนตึงปีก็โจยกตึกนุเตอทวายประดิเจียตรงซอยกอสระวังสโรแมนลูกออกตึกนุเตอบ้านตราบังกอมอ่อยยกตึกเตอทวายเตียจนจึงปีเนี่ยนอมตึกสรานุเตอบ้านปีไปทางไงตึกเกิดคณีถายืงมันอายยกตึกจนในบ้านเต้หอยกำนอดยกในกรึงสอมกรุบหมกสอมเพื่อสระขนองนกโกนุเนตนกโกนอมคณีพักสรานุเตรอคณีก็เตยจินเนบินสิกดีประมาทขนองแกเนี่ยบ้านทะเลลุ่นเตยจินเนกำซ้อมตู้ดุกดนกโกนุก็สาบโซนจะเนื้อสิกดีจำร้านกรุบอย่างเนสราก็น้อมคณีรถเตยในขนมนกโกปีรินใส่เอาเนนกโกกราบตู้ประบาดปีรินใส่ประบาดปีรินใส่ตรงตราบันก้อมไอหายหมอกหายตรงประดิจิตเตียนเบี้ยงอาหารนกโกนุก็เป็นเนี่ยดุจบนเตียนเนทเวอร์สระก็รถเจงอัมปีตีนุแต่การนกโกสาเกตเจงปีนกโกสาเกตแต่การนกโกสาบัตไทยเกลียนุประจัยกรองสาบัตไทยตรงประเนียนประบาดซอบเป็นบัดประอ่องบานเวอร์สิกเดสังครัวดอนเนทเวอร์สระเตียงปีเนนุตรงประดิจิตเตียนเตยยบัตทบเซงดอนเนตังปีก็บานเวอร์สระนุในขนมนกโกสาบัตไทยออกการจีอยู่กาเวอร์สระนี้ก็เจตกาต่อปิดตรมนุหมอประจุมนิเตียนเจดอกเหลืองเนียงสุภาตรีก้นในกาเวอร์สังคตาเตะพินาตีนกาแปรสมาสัมปุตบรมครูตรงกงในขนมวัดเจตปุนเหนือกรองซาบัไทยการนุมีนกระดงปีมันเนี่ยจีโยมอุปถะระบอบเปรเรวตะเทในขนมสระเนียลันตะเกรียมกระดงปีนุมีนกอนไซปีเนี่ยชมัวพอตรีมวยศพพอตรีมวยเนียงพอตรีจีบองมีนสวามัยแต่ในขนมตะโกนมีดาใบดาขมิปนตายเนียงจีสตรีอาอัดโกนเนียงบ้านในยัยนังสวามัยถาขยมมีนปะอนไซมวยชมัวสุพอตรีขยมหนึ่งนอมมกจีแพรยีระบอนเนี่ยดำใบไอบานบอน
បរោះជាស្វាមីព្រមទទួលតាមពាក្យរបស់នាងឯនាងផាត្រីនោះជាស្ត្រីមានសទ្ធាមាំក្នុងព្រះពុទ្ធសាសនាបានរំលឹកដាស់តឿននាងសុផាត្រីជាប្អូនឲ្យខំធ្វើទានរក្សាសិលបំពេញការកុសលគ្រប់យ៉ាងនាងសុផាត្រីក៏ខំប្រណិប័តតាមពាក្យឱវាទរបស់បងស្រីថ្ងៃមួយបាននិមន្តព្រះសង្ឃព្រះរេវតថេរព្រមទាំងភិក្ខុសង្ឃដទៃទៀតជាគម្រប់8អង្គមកថ្វាយសង្ឃទានក្នុងគេហដ្ឋានរបស់នាងព្រះរេវតថេរលោកមានប្រតិយករុណាចង់ឲ្យនាងសុផាត្រីបាននៅកុសលផលបុណ្យច្រើនលោកក៏នាំភិក្ខុសង្ឃទាំង8អង្គឡើងទៅគង់លើអាសនៈហើយប្រាប់ថានាងចូលថ្វាយទានដល់សង្ឃចោះនាងសុផាត្រីក៏លើកភោជនាហារទៅប្រគេនព្រះសង្ឃ8អង្គហើយបានតាំងចិត្តចំពោះសង្ឃតែម្យ៉ាងលុះឆាន់ហើយព្រះរេវតថេរបានធ្វើផតតានុមោទនារួចក៏និមន្តទៅអារាមវិញចំណែកខាងនាងសុផាត្រីដល់អស់អាយុបានទៅកើតនៅក្នុងឋាននឹមមានរតីឯនាងផាត្រីជាបងជាអ្នកពេញចិត្តក្នុងការធ្វើទានដែរដល់អស់អាយុបានទៅកើតជាបាតបច្ចារិការបស់ព្រះឥន្ទនាឋានត្រៃត្រឹងក្នុងពេលនោះនាងសុផាត្រីទេវធីតាបានរំពឹងមើលនៅបុព្វកម្មរបស់ខ្លួនឃើញថាដែលបានមកកើតនៅក្នុងឋាននឹមមានរតីនោះដោយសារឱវាទរបស់នាងផាត្រីជាបងទើបនាងនឹករកនាងផាត្រីក៏បានឃើញនៅក្នុងឋានត្រៃត្រឹងមានយសស័ក្តិទៀតជាងនាងមានចិត្តអាណិតអាសូរបងស្រីខ្លាំងណាស់ទើបហោះចុះទៅឋានត្រៃត្រឹងចូលទៅប្រាសាទនាងផាត្រីទេវធីតានាងផាត្រីទេវធីតានោះមិនស្គាល់ជាប្អូនរបស់ខ្លួនឡើយទើបសួរថាម្នានាងមានដៃជះច្រើនថ្កុងថ្កាងរុងរឿងដោយពន្លឺរស្មីគ្របដណ្ដប់នៅពួកទេវតាក្នុងជន់តាវតឹងចុះនាងមកអំពីឋានណាជាតិមុនបានធ្វើបុណ្យដូចម្ដេចនាងសុផាត្រីទេវធីតាប្រាប់ថាបបិទ្ធអ្នកបងខ្ញុំមកអំពីឋាននឹមមានរតីកាលពីជាតិមុនខ្ញុំត្រូវជាបងប្អូនបង្កើតរបស់អ្នកបងដែលខ្ញុំមានដេកចាស់រុងរឿងយ៉ាងនេះដោយសារឱវាទរបស់អ្នកបងនេះឯងនាងផាត្រីសួរទៀតថាម្នានាងទេវធីតានាងបានធ្វើបុណ្យអ្វីបានជាមានបុណ្យស័ក្តិធំជាងយើងកាលនៅឋានមនុស្សបានធ្វើបុណ្យច្រើនណាស់ហេតុអ្វីក៏មានស័ក្តិតូចដូច្នេះនាងសុផាត្រីប្រាប់ថាអ្នកបងធ្វើទានច្រើនមែនប៉ុន្តែបានធ្វើតែបាតិបុគ្គលិកទានគឺទានចំពោះតែបុគ្គលបើចំពោះខ្ញុំតាំងចិត្តចំពោះសង្ឃតែម្យ៉ាងបានជាខ្ញុំមានស័ក្តិធំជាងអ្នកបងនិយាយដូច្នោះហើយក៏លានាងផាត្រីត្រឡប់ទៅឋានរបស់ខ្លួនវិញថ្ងៃមួយព្រះមោគលាននិមន្តទៅឋានត្រៃត្រឹងបានជ្រាបប្រវត្តិរបស់នាងទាំងពីរអំពីសំណាក់របស់ព្រះឥន្ទហើយក៏ចុះមកឋានមនុស្សវិញនាំដំណើរនោះទៅក្រាបទូលព្រះដ៏មានព្រះភិក្ខព្រះដ៏មានព្រះភិក្ខទ្រង់ប្ររពនៅរឿងនោះឲ្យជាហេតុហើយទើបសម្ដែងនៅអានិសង្ឃនៃសង្ឃតាតក្ខិណាទានជាភេយោភាតរៀងទៅប្រជុំនៃទានជាដករឿងចន្ទឌីលបណ្ឌិតការលុបគុណជាថ្នាំបន្សាបលទ្ធផលក្នុងលោកកាលកន្លងទៅហើយព្រះបាទព្រហ្មទត្តបានសោយរាជសម្បត្តិក្នុងក្រុងពារាណសីកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់សោយព្រះជាតិក្នុងត្រកូលចន្ទឌីលនាចន្ទឌីលក្រៀមមានប្រាជ្ញាឆ្លៀសវៃជាសពនៅមុនវិសេសអាចធ្វើឲ្យផ្លែឈើផ្លែខុសរដូវបានពួកមហាជនទាំងឡាយបានហៅព្រះពោធិសត្វថាចន្ទឌីលបណ្ឌិតសម័យនោះមានបុត្ររបស់បរោហិតម្នាក់នៅក្នុងក្រុងពារាណសីមានឈ្មោះទេវបុត្រកុមារជាមនុស្សទុច្ចរិតអកតញ្ញូបានដឹងថាចន្ទឌីលបណ្ឌិតចេះមុនវិសេសដូច្នោះក៏ចូលទៅសុំរៀនទៅដល់ឃើញចន្ទឌីលបណ្ឌិតកំពុងរែកផ្លែស្វាយមកអំពីព្រៃក៏ស្ទុះទៅទទួលយកអម្រែកពីស្មារែកឡើងទៅលើផ្ទះដាក់អម្រែកហើយថ្វាយបង្គំសូមរៀនមុនអំពីចន្ទឌីលបណ្ឌិតចន្ទឌីលបណ្ឌិតបានប្រឡេកឃើញស្គាល់លក្ខណៈជាមនុស្សមិនល្អក៏និយាយថាមុនរបស់ខ្ញុំពិបាករៀនណាស់មនុស្សមិនល្អរៀនមិនបានទេតាំងពីថ្ងៃនោះមកចន្ទឌីលបណ្ឌិតមិនអើពើនឹងការបង្រៀននោះឡើយបើទោះបីជាទេវបុត្រកុមារខំគោរពប្រណិប័តយ៉ាងណា
ក៏មិនបង្រៀនព្រោះយល់ច្បាស់ថាបើរៀនចេះទៅក៏មិនបានការចំណែកខាងទេវបុត្រកុមារបានដឹងថាចន្ទឌីលបណ្ឌិតមិនព្រមបង្រៀនហើយក៏ទៅនិយាយអង្វរភរិយារបស់ចន្ទឌីលបណ្ឌិតឲ្យជួយសុំនាងភរិយាទើសទាល់ពេកព្រោះទេវបុត្រកុមារនៅបម្រើយូរហើយមិនព្រមទៅណាសោះក៏និយាយសុំស្វាមីឲ្យជួយបង្រៀនមុនដល់ទេវបុត្រកុមារចន្ទឌីលបណ្ឌិតទើសទាល់ពេកក៏ព្រមបង្រៀនទេវបុត្រកុមារកាលបើរៀនចេះដឹងសពគ្រប់ហើយសុំលាទៅផ្ទះវិញមុននឹងទៅចន្ទឌីលបណ្ឌិតបានឲ្យឱវាទថាមុននេះវិសេសណាស់យើងបានបង្រៀនអ្នកសពគ្រប់អស់ហើយចូលអ្នករក្សាទុកឲ្យល្អបើទៅក្នុងទីណាមានគេសួរថាដូចម្ដេចអ្នកត្រូវឆ្លើយតាមការពិតកុំកុហកឡើយទេវបុត្រកុមារទទួលថាសាធុហើយលាអាចារ្យចេញទៅសម្ដៅទៅកាន់ក្រុងពារាណសីដល់ពាក់កណ្ដាលផ្លូវបានឃើញស្វាយមួយដើមក៏រីមុនតាមក្បួនដែលខ្លួនបានរៀនដើមស្វាយនោះបញ្ចេញផ្លែផ្កាចាស់ទុំមួយរំពេចក៏បេះផ្លែស្វាយនោះរែកចូលទៅក្នុងក្រុងពារាណសីថ្ងៃមួយអ្នករក្សាឧទ្យានរបស់ព្រះបាទព្រហ្មទត្តបានឃើញផ្លែស្វាយទុំខុសកាលក៏សួរហេតុផលសពគ្រប់ហើយទិញផ្លែស្វាយនោះយកទៅថ្វាយព្រះបាទព្រហ្មទត្តព្រះបាទព្រហ្មទត្តទ្រង់បានជ្រាបថាទេវបុត្រកុមារចេះមុនដូច្នោះទើបឲ្យរាជអាមាត្យហៅចូលគាល់ព្រះរាជាបានសាកសួរសពគ្រប់ហើយទ្រង់បង្គាប់ឲ្យធ្វើថ្វាយទតក៏ឃើញមានផ្លែផ្កាពិតប្រាកដមែនក៏ស្ងើចសរសើរអស្ចារ្យពន់ពេកទើបត្រាស់សួរថាមុននេះអ្នកចេះពីគ្រូណាទេវបុត្រកុមារជាមនុស្សលុបគុណគ្រូបានគិតថាគ្រូរបស់អញជាជាតិចន្ទឌីលបើអញទូលព្រះរាជាតាមត្រង់ថោកទាបណាស់មិនសមនឹងខ្លួនអញដែលចេះមុនវិជ្ជានេះឡើយលុះគិតដូច្នោះហើយក៏ក្រាបបង្គំទូលព្រះរាជាថាមុននេះខ្ញុំរៀនចេះអំពីសំណាក់អាចារ្យទិសាបាម៉ោកនៅក្នុងក្រុងតកសិលាព្រះរាជាទ្រង់ព្រះសណ្ដាប់ហើយសពរាជហឫទ័យណាស់ទ្រង់ឲ្យនៅក្នុងព្រះបរមរាជវាំងជាមួយនឹងព្រះអង្គព្រឹកឡើងបាននាំទៅឧទ្យានមានសេនាយោធាហែមហំទៅជាច្រើនទៅដល់ទ្រង់ប្រើទេវបុត្រកុមារឲ្យធ្វើស្វាយមួយដើមឲ្យមហាជនមើលទេវបុត្រកុមារបានដើរឈរចិត្តហើយរាយមុនប្រោះទឹកដើមស្វាយនោះអស់វិរៈ3ដងស្វាយមិនបានផ្លែផ្កាឡើយក៏ឈរនៅស្ងៀមទើបព្រះរាជាត្រាស់សួរថាមនាលទេវបុត្រកុមារហេតុអ្វីក៏ជាអ្នកឈរនៅស្ងៀមដូចជាកំណាត់ឈើដែលគេបញ្ឈរចោលយ៉ាងនេះទោះបីព្រះរាជាត្រាស់សួរយ៉ាងណាក៏រកពាក្យឆ្លើយមិនរួចព្រោះដឹងថាមុនរបស់ខ្លួនវិនិច្ឆ័យអស់ហើយក្នុងពេលនោះព្រះរាជាទ្រង់ពិរោធជាខ្លាំងបានប្រើឲ្យរាជអាមាត្យតាក់កអូសចោលទៅខាងក្រៅឧទ្យានតាំងពីថ្ងៃនោះមកទេវបុត្រកុមារក៏សាបសូន្យចាកលៀបសក្ការៈដរាបដល់អស់ជីវិត